រនសូសស្ដីទស្សនិកជននិងប្រិយមិត្តសាព័រមានนคร Dragon ជាទីមេត្រី ថ្ងៃនេះថ្ងៃអាទិត្យ14កើតខែបោសឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី16ខែមករាឆ្នាំ2022នាងខ្ញុំផលីសូមជូនមេត្តាករបរម ئين ដូចតទៅបរម ئين ជាតិសម្តេចពិជ័យសេនាបានបំពែកមេដាយជូនក្រុមអ្នកជំនាញវិជាសាស្រ្តយុធាជិនក្រុមទី16កណនយុសីមៈកណ្ដលឈ្មោះម៉ាហ្កាវ៉ាបានស្លាប់ដោយសារចាស់ជរា សហព័ន្ធកៃឡាវីស័យកម្ពុជាប្រកាសរៀបចំការប្រគួតប្រ ئين រង្វាន់7មករានៅខេត្តសៀមរាបព័រមៀនអន្តរជាតិសហគមន៍អឺរ៉ុបនឹងរៀបចំកិច្ចប្រជុំកម្ពុជាជាមួយចិនវិស័យពាណិជ្ជកម្មចិនឥណ្ឌាបំបីកំណត់ត្រាថ្មីបើទោះបីទំនាក់ទំនងប្រទេសទាំងពីរមិនសូវល្អក្តីសេវាកម្មដបិញនិយមរបស់ប្រទេសកូរ៉េដែលជាបាននឹងថែរក្សាសម្រស់ដោយ V handmade នៃឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទ យើងបានមានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU បន្ទឹងស្បែកមុខនិងជាបាររបៀប POP និងឆ្នាំមកវាងមកពីប្រទេសកូរ៉េដែលមានទូរនីតិធ្វើឲ្យស្បែកមុខលោកអ្នកសរភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគំពេញជាមួយ V Handmade ទូរស័ព្ទលេខ070 855 730 096 63ដើម81 89 លេខ99 91 81 87ព័ត៌មានជាតិសម្តេចពិជ័យសេនាបានបំពាក់មេដាយជូនក្រុមអ្នកជំនាញវិជ្ជាសាហៈយោធាចិនក្រុមទី16ស្ថានអាយការដ្ឋតូតសាធារណការរដ្ឋប្រជាមនិតចិនប្រចាំព្រះរាជាណាចក្រកម្ពុជានៅរសៀលថ្ងៃទី15ខែមករាឆ្នាំ2022បានបញ្ជាក់ឲ្យដឹងថានារសៀលថ្ងៃទី15ខែមករាសម្តេចពិជ័យសេនាទាបាញ់ ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាបានប្រគល់មេដាយជូនក្រុមអ្នកជំនាញវិទ្យាសាស្ត្រនៃកងទ័ពរំដោះប្រជាជនចិនក្រុមទី16ដើម្បីជាការសរសើរចំពោះការចូលរួមចំណែករបស់ពួកគេជាមួយកងយុទ្ធពលខេមរៈភូមិន្ទក្នុងកិច្ចតប់ស្កាត់ជំងឺវីរុសកូវីដ19លោកវ៉ាងវិនធៀនឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជានិងលោកស៊ួយស៊ូហ្វេអនុប្រធាន យោធារងនៃស្ថានទូតចិនប្រចាំកម្ពុជាបានអញ្ជើញចូលរួមក្នុងពិធីខាងលើនេះស្ថានឯកអគ្គរដ្ឋទូតសាធារណរដ្ឋប្រជាមានិតចិនប្រចាំព្រះរាជាណាចក្រកម្ពុជាបានបន្តថាស umnait វិជ័យសេនាបានបំពាក់មេដាយសហមេត្រីថ្នាក់អសរិទ្ធជូនអ្នកជំនាញទាំង4ស umnait វិជ័យសេនាមានប្រសាទាចាប់តាំងពីឆ្នាំ2017មកកងទ័ពរំដោះប្រជាជនចិនបានមិនជួនក្រុមអ្នកជំនាញវិទ្យាសាស្ត្រចំនួន16អ្នកមកកាន់កម្ពុជាបានជួយលើកកម្ពស់សមត្ថភាពវិនិតជា ជំងឺក្នុងមន្ទីរពេទ្យព្រះកេតុមាលីបានបង្ហាញពីចំណងមិត្តភាពដែលថែបរវាងកងទ័ពទាំងពីរប្រទេសភៀគីកម្ពុជាសូមថ្លែងអំណរគុណដល់ភៀគីចិនដែលស្មោះបន្ទាប់ពីក្រមអ្នកជំនាញវិទ្យាសាស្ត្រក្រមទី16 បានមកដល់ប្រទេសកម្ពុជាបានធ្វើការមិនដោះមិនដាល់ការចាក់វ៉ាក់សាំងជូនប្រមការងារវិទ្យាសាស្ត្រយោធាកម្ពុជាបានយ៉ាងឆាប់រហ័សបានចូលទៅកាន់មូលដ្ឋាននិងសម្រប់សម្រួលនៅតាមបណ្ដាក្រហមជំងឺវីរុសកូវីដជាចរន្តដងជាចរន្តសាបានជួយរំលែកបទពិសោធន៍និងវិធីសាស្ត្ររបស់កងទ័ពជើងគោកក្នុងការប្រយុទ្ធប្រឆាំងជំងឺវីរុស បានដាទូនីតិជាសំខាន់ក្នុងកិច្ចតប់ស្កាត់នឹងជំងឺវីរុសដល់กองតពុទ្ធពលខេមរៈភូមិន្ទដោយជោគជ័យបានបង្ហាញពីស្មារតីមនុស្សធម៌អន្តរជាតិដល់អង្គអៃក្លាហានឯនាយីបានថា ប្រឈមបើគ្មានចំណួយពីភ្នាក់ងារគិចិនសមត្ថផលនៃកិច្ចប្រយុទ្ធប្រឆាំងជំងឺវីរុសក្នុងប្រទេសកម្ពុជាក៏មិនអាចទៅរួចបានដោយសព្វថ្ងៃនេះដែរលោកវ៉ាងវិនធានបានមានប្រសាសន៍ថាចាប់តាំងពីមានការផ្ទុះឡើងនូវវីរុស COVID-19 មកប្រទេសនិងកងទ័ពទាំងពីរបានជួយគ្នាទៅវិញទៅមកបានពោះពីរលឧបសគ្គទាំងឡាយបានយកសកម្មភាពជាស្ដែងមកបញ្ហាញពីអតន័យស្នូលនៃសហគមន៍វៀសនារួមរវាងជននៅកម្ពុជា បងការតបានជាគំរូសម្រាប់សហគមន៍អន្តរជាតិក្នុងកិច្ចសហការទប់ស្កាត់ជំងឺវីរុសកូវីដក្រុមអ្នកជំនាញឯកទេសយោធាចិនគឺជាស័ក្តិជននៃកិច្ចសហប្រតិបត្តិការជាស្ដាយរវាងប្រទេសនិងกองតំបន់ទី2ក៏ដូចជាការបង្រៀនពីអត្តន័យសំខាន់ក្នុងការអនុវត្តសហគមន៍เวស្នាររួមរវាងចិននិងកម្ពុជាក្នុងវិស័យវិទ្យាសាស្ត្រយោធា សម្ណេចវិជ័យសេនាបានបំពែកមេដៃដល់ក្រមអ្នកជំនាញខាងលើបានឆ្លុំបញ្ចាំងពីការត đua ស្គាល់របស់ក្រសួងការបរទេសកម្ពុជាសម្រាប់ការងាររបស់ក្រមអ្នកជំនាញក្នុងកិច្ចប្រយុទ្ធប្រឆាំងไวรัสកូវីដក៏បានបង្ហាញពីចំណងមិត្តភាពដ៏ជ្រាលជ្រៅរវាងប្រទេសនឹងកងទ័ពទាំងពីរភីកីចិនបន្តខិតខំជាមួយភីកីកម្ពុជាបន្តពង្រឹងនិងលើកកំពស់ចំណងមិត្តភាពដៃថែបក្នុងប្រទេសនឹងកងទ័ពទាំងពីររីការដោយខ្ញុំបាទពិសេស ទីព័ត្ទវត្តកោមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាមហោបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបផ្នែកខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហេតទឹកម៉ាសានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្នេហ៍បរិយាថ្មីក្រេបទឹកឃុំទទួលទានស្រាសម្បាញនាថ្ងៃព្រហិដ្ឋនៅវាលស្ដែងបដិសន្តារកិច្ចគ្រប់អតិធិជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017 555 377ព័ត៌មានចិត្ត អគ្គនាយកស៊ីម៉ាក់កណ្ដោលឈ្មោះម៉ាកាវ៉ាបានស្លាប់ដោយសារចាក់ជូរីលោកហេងរតនាប្រតិភូរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកមន្ទីរមណ្ឌលសកម្មភាពកម្ចាត់មានកម្ពុជាស៊ីម៉ាក់បានបញ្ជាក់នៅលើបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួននៅថ្ងៃសុក្រទី14ខែមករាឆ្នាំ2022យ៉ាងដូចនេះថាកណ្ដោលឈ្មោះម៉ាកាវ៉ាបានស្លាប់នៅថ្ងៃទី9ខែមករាឆ្នាំ2022ដោយសារចាក់ជូរីអគ្គនាយកស៊ីម៉ាក់បានបញ្ជាក់បន្ថែមថាកណ្ដោល Megava ទទួលបានមេដាយមាស The Gold Medal for bravery and seven women like ពីអង្គការ PDSA នៃចក្រភពអង់គ្លេសនៅឆ្នាំ2020 Megava កើតនៅថ្ងៃទី14ខែឧសភាឆ្នាំ2014នៅប្រទេសតាន់ហ្សានីានិងបានមកដល់កម្ពុជានៅឆ្នាំ2016ដើម្បីបំរើការងាររបស់មីនសូមជម្រាបថាគម្រោងបោះសំអាតមីនដោយប្រើប្រាស់សັດកណ្ដុលជាកិច្ចសហការរវាងអង្គភាពស៊ីម៉ាក់ជាមួយអង្គការ AP OPO មកពីប្រទេសបេ ल्ज ីកគូបញ្ជាក់ថាកណ្ដុលម៉ាកាវ៉ាដែលចំណាយពេលស្ទើរតែពេញមួយជីវិតរបស់វាដើម្បីស្វែងរកមីននៅកម្ពុជានឹងបានត្រូវបានទទួលស្គាល់ចំពោះការរួមចំណាយរបស់គាត់ក្នុងការសង្គ្រោះជីវិតប្រជាជនពេលនេះបានទទួលមរណភាពហើយចក្ខដែងក្នុងអំឡុងពេលបម្រើការងាររបស់គាត់កណ្ដុលម៉ាកាវ៉ាបានរកឃើញគ្រាប់មីននិងគ្រឿងផ្ទុះផ្សេងទៀតជា100គ្រាប់ដែលធ្វើឲ្យគាត់ក្លាយជាវីរៈកណ្ដុលហេរ៉ូរ៉ា ជោគជ័យបំផុតរបស់អង្គការ APOPO រហូតមកដល់ពេលបច្ចុប្បន្នរៀបការដោយនាង Monica Fancy ជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាងម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃមិនធ្វើឲ្យឡើងរ ول កន្តੂររមាស់ធ្វើឲ្យផ្ទៃមុខមាត់រលោងម៉ាត់ខៃបែបកម្ពុជាធន់នឹងទឹកនិងញឺទោះត្រូវទឹកក៏មិនមានបញ្ហាជួយបិទបាំងស្នាមមិនឲកកមិនប្រតាក់មិនឡើងខ្លាញ់ បធម្មជាតិសហព័ន្ធកីឡាវីស័យកម្ពុជាប្រកាសរៀបចំការប្រកួតពីរង្វាន់7មករានៅខេត្តសៀមរាប បើយោងតាមរូបភាពឯកសារនៃ Page Cambodia 2023 Khamzo ជាមួយពាក្យស្លោកយើងន้อมគ្នាឈ្មោះទៅ SEA Games ASEAN Para Games ឆ្នាំ2023ទាំងអស់គ្នាកីឡាក្នុងសន្តិភាព Spotlight in Peace បង្ហោះនៅរុស្ស៊ីថ្ងៃទី15ខែមករាឆ្នាំ2022បានបញ្ជាក់ឲ្យដឹងថាសហព័ន្ធវីសីកម្ពុជាបានប្រកាសជូនដំណឹងស្ដីពីការប្រកួតកីឡាវីសីដណ្ដើមពានរង្វាន់ត្រីមករាលើកទី21នេះថ្ងៃទី28 29ខែមករាឆ្នាំ2022នៅទីលានសម្ពានកែ កាលាវិស័យខេត្តស៊ីមរាបលោកឧត្តមសណេតតូជាមសុភាអគ្គលេខាធិការសហព័ន្ធកលាវីស័យកម្ពុជាគូបញ្ជាក់ថាដើម្បីអបអរសាទរទិវាជ័យជំនះ7មករាសហព័ន្ធកលាវីស័យកម្ពុជាជម្រាបជូនលោកលោកស្រីប្រធានសម្ព័ន្ធក្លឹបកលាវីស័យខេត្តក្រុងឲ្យបានជ្រាបថាអនុឡោមតាមកម្មវិធីប្រចាំឆ្នាំដែលបានរៀបចំឡើងដោយសហព័ន្ធកលាវីស័យកម្ពុជាសហការជាមួយសម្ព័ន្ធកលាវីស័យខេត្តស៊ីមរាបដោយមានការគាំទ្រឧបត្ថម្ភពីមន្ទីរសម្ព័ន្ធ ក្លឹបនានាទូតទាំងប្រារព្ធពិធីកម្មជីបានក្រុងប្រពរពិធីប្រគួតកីឡាវិស័យដំណាងពីថ្ងៃទី27មករាលើកទី21ចាប់ពីថ្ងៃទី28ដល់ថ្ងៃទី29ខែមករាឆ្នាំ2022នៅទីលានវិស័យសម្ព័ន្ធកីឡាវិស័យខេត្តសៀមរាបមិនថាក្លឹបនានាទូតប្រទេសអាយដាពីចូលរួមប្រគួតប្រចាំឲបានចរានកកដែលជាការចូលរួមជំនែកអបអរសាទរទិវាបុណជាតិ7មករាតាមរយៈវិស័យកីឡាឲបានរុងរឿងលោកអគ្គលេខាធិការបានបញ្ហាញ វិញ្ញាសាប្រកួតរូមៀន1វ័យកូនបរោះពិសេសអាយុ35ឆ្នាំឡើងនិង50ឆ្នាំឡើងកាត់ 1987និង1972 2វ័យគូបរោះអាយុ50ឆ្នាំឡើងកាត់មុនឬនៅឆ្នាំ1972 3វ័យគូបរោះអាយុពី40ដល់49ឆ្នាំកាត់នឹងឆ្នាំ1982ដល់ឆ្នាំ1973 4វ័យគូបរោះអាយុ19ឆ្នាំឡើងកាត់មុនឬនៅឆ្នាំ2023 5វ័យគូបរោះអាយុក្រាំ18ឆ្នាំកាត់ក្រោយឬនៅឆ្នាំ2004 6 วีคูเยาวชนอายุក្រោម16ឆ្នាំ កាត់ក្រោយឬនៅឆ្នាំ2006 7វិយគូចម្រោះមិនក្តអាយុសម្រាប់ការកំណត់សិទ្ធចូលរំប្រកួតគឺគ្រប់សម្ព័ន្ធក្លឹបកីឡាវិស័យដែលជាសមាជិករបស់សហព័ន្ធកីឡាវិស័យកម្ពុជាអនុញ្ញាតត្រឹមតែ2គូក្នុងមួយវិញ្ញាសាហើយកីឡាករម្នាក់ម្នាក់ប្រកួតបានតាមមួយវិញ្ញាសាតែប៉ុណ្ណោះដោយឡែកម្ចាស់ផ្ទះត្រូវបែរអនុវត្តឲ្យចូលរំប្រកួត4គូក្នុងមួយវិញ្ញាសាកីឡាករអាយលេខមិន2វិញ្ញាសាក្នុងមួយអ្នកគូបញ្ជាក់ថានៅក្នុងឱកាសបេសកកម្មរៀបចំ ប្រកាសកុលាវិស័យពីរង្វាន់7មករានេះសហព័ន្ធវាស័យនឹងរៀបចំវគ្គមនោបណ្ឌាលអាញ្ញាកណាលចៅក្រមធនៈជាតិប្រចាំឆ្នាំ2021នៅខេត្តសៀមរាបដែរដែលគ្រោងធ្វើឡើងពីថ្ងៃទី26ដល់ថ្ងៃទី29ខែមករាឆ្នាំ2022ពោលគឺរៀនបណ្ដាអនុវត្តបច្ចេកទេសជាក់ស្ដែងបណ្ដាដើម្បីជំរុញឲ្យការប្រកួតពីរង្វាន់7មករាឆ្នាំនេះទទួលបានលទ្ធផលជាផ្លែផ្កាបន្តទៀតចម្ពោះវគ្គមនោបណ្ឌាលអាញ្ញាកណាលចៅក្រមធនៈជាតិប្រចាំឆ្នាំ2021ប្រើប្រាស់ កិច្ចប្រជុំថ្នាក់ប្រកាគមត្រូលរបកក្រសួងអប់រំយុវជននិងកីឡាគណៈប្រតិការវិស័យពីរវាង7មករាប្រារព្ធកិច្ចប្រជុំថ្នាក់ប្រកាស្ទលរបស់សហព័ន្ធកីឡាវីស័យកម្ពុជានិងមជ្ឈមណ្ឌលកីឡាវីស័យខេត្តសៀមរាបរៀបការដោយលោកមាតពិសិដ្ឋស្នាដៃនារីខ្មែរសាលុនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័រមានអន្តរជាតិសហគមន៍អឺរ៉ុបនឹងរៀបចំកិច្ចប្រជុំកំពូលជាមួយចិនតាមគម្រោងកិច្ចប្រជុំកំពូលអឺរ៉ុបចិននឹងធ្វើឡើងក្នុងចុងខែមីនាឆ្នាំ2022 រងពិភាក្សាខាងលើកើតឡើងក្រៅពីអឺរ៉ុបបារំខ្លាចចិនបង្កត់ទំនិញនាំចូលពីប្រទេសអឺរ៉ុបតាមការប្រកាសរបស់លោក Giuseppe Borell មន្ត្រីចាន់ខ្ពស់ទទួលបន្ទុកគោលនយោបាយសន្តិសុខនិងកិច្ចការបរទេសរបស់សហគមន៍អឺរ៉ុបបានប្រកាសកាលពីថ្ងៃទី14ខែមករាថាសាធារណមតិអឺរ៉ុបបារំយ៉ាងខ្លាំងខ្លាចចិនបង្កត់ទំនិញនាំចិញរបស់ប្រទេសលីវ៉ាដែលជាសមាជិកសហគមន៍អឺរ៉ុបតាមការប្រកាសក្រោយកិច្ចប្រជុំមិនផ្លូវការមួយរបស់មន្ត្រី ការទូតអឺរ៉ុបនៅទីក្រុងបារាំងលោក Joseph Borrell បានបញ្ជាក់ថាកិច្ចប្រជុំកំពូលនឹងត្រូវធ្វើឡើងនៅចុងខែមីនាហើយលោកនឹងអាចធ្វើដំណើរទៅកាន់ប្រទេសជិនដើម្បីជំរុញកិច្ចពិភាក្សាក៏ដូចជាការត្រៀមលក្ខណៈសម្រាប់កិច្ចប្រជុំកំពូលកិច្ចប្រជុំអឺរ៉ុបជិនលើកចុងក្រោយបង្អស់គឺនៅខែមិថុនាឆ្នាំ2020តាមរយៈអនឡាញនៅក្នុងកិច្ចប្រជុំនោះដែរប្រធានសហគមន៍អឺរ៉ុបលោក Ursula von der Leyen ប្រធានគណៈកម្មការអឺរ៉ុបលោកស្រី Ursula von der Leyen និងលោក Joseph Borel បានជួបពិភាក្សាជាមួយនាយករដ្ឋមន្ត្រីចិនលោក Li Keqiang មុនពេលជួបពិភាក្សាផ្ទាល់ជាមួយប្រធានាធិបតី Xi Jinping រាយការណ៍ដល់នាងខ្ញុំ Monica ទីវត្តគូមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាមហោពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោផ្នែកខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គការទឹកផ្សារនិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីប្រយាថ្មីក្រេបទឹកឃុំទទួលទានស្រាសម្បាញនារថ្ងៃព្រះរាជនៅអាស្រ័យ បណ្ឌិតស្ថាររកិច្ចគ្រប់អតិធិជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017 555 377ព័ត៌មានអន្តរជាតិ វិស័យពាណិជ្ជកម្មចិនឥណ្ឌាបំផែកកំណត់ត្រាថ្មីបើទោះបីទំនាក់ទំនងប្រទេសទាំងពីរមិនសូវល្អក្តីវិស័យពាណិជ្ជកម្មរវាងឥណ្ឌានិងចិនបានឈានដល់កម្រិតខ្ពស់បំផុតមិនធ្លាប់មានគឺជាង125ពាន់លានដុល្លារក្នុងឆ្នាំ2021សាព័រមាន PTI បានដាក់ស្រង់ទិន្នន័យដែលបានចេញផ្សាយដោយរដ្ឋបាលពុនដាគួយនៃប្រទេសចិនបញ្ជាក់ថាទំហំពាណិជ្ជកម្មសរុបរវាងឥណ្ឌានិងចិនក្នុងឆ្នាំ2021បានកើនឡើងដល់125ក្បៀ 66,000លានដុល្លារអាមេរិកគឺការឡើង43.3%បើធៀបនឹងឆ្នាំ2020ការនាំចេញពីប្រទេសចិនទៅកាណាដាក្តីទឹកប្រាក់ជាង97ក៎52,000លានដុល្លារការឡើង46.2%ចំណែកការនាំចេញពីឥណ្ឌាចូលមកកាន់ចិនវិញមានទឹកប្រាក់28ក៎14,000លានដុល្លារការឡើង34.2%ជាមួយគ្នានេះដែរឥណ្ឌាក៏បានអំពាវនាវដល់ទីក្រុងបេកាំងឲ្យបើកទ្វារទីផ្សារពាណិជ្ជកម្ម សម្រាប់ផលិតផលឥណ្ឌាមានបញ្ជាវិជាបរមាននិងអសតរបរបស់ឥណ្ឌាចំណែកការនាំចេញពីប្រទេសចិនចូលទៅកាន់ឥណ្ឌាវិញបានការឡើងខ្ពស់ងារពេកកន្លងមកដោយសារតែប្រទេសឥណ្ឌានាំចូលផលិតផលពេតពីប្រទេសចិនដើម្បីបំពេញដំណើរការក្នុងសង្គ្រាមប្រឆាំងកូវីដ19ងារពេកកន្លងមកតំណែងតំណងវិស័យពាណិជ្ជកម្មរវាងឥណ្ឌានិងចិនបានការឡើងខ្ពស់បាទទោះបីតំណែងតំណងប្រទេសទាំងពីរមិនសូវល្អជួញបញ្ហាព្រំដែននៅក្នុងตำบลឡាដាក៏ដោយបច្ចុប្បន្នភី គីតំဆောင်ខាំងមានទិហ៊ានប្រមាណពី50000ដល់60000នាក់នៅតាមព្រំដែនគ្រប់គ្រងពតប្រកាស LAC រៀបការដោយនាងខ្ញុំម៉ូនីកាតាមបីទទួលបានព័ត៌មានថ្មីថ្មីចុងក្រោយទាក់ទងហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់តាមទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៅកោត្រៃហ្គនញូនៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការដោនឡូតជាការស្រេច